្លោចចិត្តខ្លាំងណាស់លោកសំណប់បានលើកឡើងបែបនេះបន្ទាប់ពីបានឃើញវីដេអូកូនណែនតូចយំសុំអោបម្ដាយមុនពេលបែកគ្នាថ្មីនេះវីដេអូឃ្លីបមួយរបស់ព្រះដាច់គុណមួយអង្គដែលមាន account Facebook ឈ្មោះថាវលណៃបានបង្ហាញពីសកម្មភាពរបស់កូនណែនមួយអង្គដែលបានយំស្រែកសុំអោបម្ដាយដោយករណីខាងលើបានដាក់ caption ថាសុំអោបម៉ែតែបន្តិចទេបានហើយកូនអោបយ៉ាងណាក៏នៅតែបែកគ្នាដែរណាកូនវីដេអូខ្លីនេះបានចាក់ដោតដល់ដួងចិត្តមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមឲ្យមានការអាណិតអាសូរជាខ្លាំងដល់កូនណែនតូចដែលបានឃ្លាតពីម្ដាយសុំអោបបន្តិចអោបយំជាកែខាត់អ្នកម្ដាយថ្លៃម្ដាយតល់ហើយកូនចោចូលស្រុកថៃម្ដាយប្រឹងបេះដៃផ្ញើកូននឹងសង់អារាមសាសនាទទួលកុមាររក្សាអប់រំអ្នកក្រខ្សោយខ្សត់ចិញ្ចឹមឲ្យធំកូនបួសបាននំគឺនំបជាកំណាទាំងពីរឃ្លានេះគឺត្រូវបាននិពន្ធឡើងដោយលោករស់គង់បុគ្គលិកវត្ថុស្រីដែលបានតាក់តែងឡើងបន្ទាប់ពីបានឃើញទិដ្ឋភាពដ៏រំជួលចិត្តនិងភាសាសន្ទនារវាងណែនតូចនិងអ្នកម្ដាយនៅក្នុងវីដេអូមួយដែលបាននឹងកំពុងអង្រួនដួងចិត្តមហាជនឲ្យសម្ដែងនៅក្តីអាណិតអាសូរជាពន់ពេកហើយមើលទៅស្ទើរតែទប់ទឹកភ្នែកមិនបានសឹងគ្រប់គ្នាបើយោងតាមប្រភពវីដេអូខាងលើត្រូវបានប្រជាជនវលណៃគង់នៅវត្តសេរីវឌ្ឍនារាមឬហៅថាវត្តភ្នៅស្ថិតនៅក្នុងភូមិភ្នៅឃុំស្នាមព្រះស្រុកបាកានខេត្តពោធិ៍សាត់ដែលបានបង្ហោះនៅថ្ងៃទី1ខែមិថុនាឆ្នាំ2024ហើយតាមរយៈវីដេអូនេះគឺណែនតូចបានស្រែកយំអង្វរញោមស្រីរបស់ខ្លួនថាសូមអោបម៉ែតែតិចទេបានហើយគណៈដែលញោមស្រីជាម្ដាយបានតបទៅវិញថាកូនអោបយ៉ាងណាក៏នៅតែបែកគ្នាដែរណាកូនទិដ្ឋភាពដ៏កំសត់ដែលកូនប្រុសតូចមិនចង់ឃ្លាតចាកឆ្ងាយពីម្ដាយព្រោះតែចង់បាននៅភាពកក់ក្ដៅនោះក្រៅពីការទទួលបាននៅក្តីអាណិតពីបងប្អូនមហាជនហើយវាក៏បានឆ្លុះបញ្ចាំងឲ្យគ្រប់គ្នាបានឃើញជាក់ច្បាស់នៅរសជាតិជីវិតពិតនៅក្នុងគ្រួសាររបស់ពលករដែលធ្វើការចំណាក់ស្រុកមួយចំនួនព្រោះតែកត្តាជីវភាពដូច្នេះត្រូវតែបង្ខំចិត្តចេញទៅធ្វើការនៅក្រៅប្រទេសឃ្លាតចាកឆ្ងាយពីក្រុមគ្រួសារឃ្លាតឆ្ងាយពីកូនជាទីស្រឡាញ់ដើម្បីរកលុយចិញ្ចឹមជីវិតក្នុងក្តីសង្ឃឹមថានឹងអាចកែប្រែជីវិតឲ្យប្រសើរឡើងនាថ្ងៃខាងមុខហើយជ្រុងតូចមួយនៃជីវិតមួយនេះក៏ជាសារក្រើនរំលឹកដ៏សំខាន់មួយសម្រាប់លោកឪពុកអ្នកម្ដាយដែលជាពលករចំណាក់ស្រុកដទៃទៀតដែលត្រូវរស់នៅឆ្ងាយមិនអាចមើលថែរក្សាបីបាច់ចិញ្ចឹមអប់រំកូនកូនដោយផ្ទាល់ដៃហើយបានផ្ញើទុកឲ្យនៅជាមួយនឹងម៉ែឪដែលត្រូវជាលោកតាលោកយាយឬក៏សាច់ញាតិឲ្យជួយមើលថែនោះគួរតែគិតពិចារណាឡើងវិញដើម្បីកុំឲ្យហួសពេលនិងស្ដាយក្រោយព្រោះថាពួកគាត់ទាំងនោះបណ្ដែតបណ្ដោយមិនបានតាមដានដិតដល់នោះឡើយការសម្រេចចិត្តរបស់ស្ត្រីដែលជាអ្នកម្ដាយរូបនេះដោយយកកូនប្រុសទៅផ្ញើនឹងព្រះសង្ឃឲ្យបួសរៀននិងគង់នៅវត្តអារាមអាចជាជម្រើសមួយដ៏ល្អនិងសុវត្ថិភាពជាងនៅសង្គមខាងក្រៅទោះបីជាគាត់នៅឆ្ងាយពីកូនក្ដីប៉ុន្តែគាត់ក៏មានអារម្មណ៍ថាកក់ក្ដៅក្នុងចិត្តកូនប្រុសជាទីស្រឡាញ់របស់គាត់មិនធ្លាក់ខ្លួននៅក្នុងសង្គមក្មេងទំនើងបងតូចបងធំជក់ថ្នាំកាប់ចាក់ឆក់ប្លន់និងអបាយមុខផ្សេងផ្សេងឡើយប៉ុន្តែកូនប្រុសរបស់គាត់នឹងធំលូតលាស់ឡើងប្រកបដោយគុណធម៌និងបញ្ញាធម៌មកជាមួយយ៉ាងណាមិញរឿងរ៉ាវខាងលើនេះក៏ត្រូវបានលោកសំណប់ដែលគេស្គាល់ច្បាស់ថាជា promoter ក្នុងវិស័យកូនខ្មែរបានបង្ហាញនៅក្តីអាណិតអាសូរនិងបានបង្ហោះសំណេរថាដើម្បីក្រពះគ្រួសារនិងដំណោះស្រាយបញ្ហាជីវិតអោជីវិតអើយជីវិតម្ដាយឯណាចង់បាយកូនកូនឯណាចង់ប្រត់ពីម្ដាយ